ងសំឡាញ់ដល់ពេលបងត្រូវជិញទូកទៅទៀតហើយឬបងទៅមកដល់មួយថ្ងៃនោះសោះនឹងដូចអូនធ្លាប់ដឹងស្រាប់ហើយថាបងគ្មានវាសនានៅមួយកន្លែងទេតែបងនឹងឆាប់វិលត្រឡប់មករកអូនវិញណាបើបងមានការលំបាកតូចធំយ៉ាងណាក្ដីបងគ្រាន់តែនឹកឃើញក្ដីស្រឡាញ់របស់យើងបងនឹងមានអារម្មណ៍ថាអូននៅក្បែរបងហើយអូននឹកបងថែរក្សាគូនឲ្យបានល្អណាអូនលាសិនហើយប្រពន្ធសំឡាញ់បងនឹងវិលវិញឆាប់ឆាប់នេះអូននៅរង់ចាំបងនៅទីនេះណាបងទូកត្រឡប់មកវិញហើយប្តីសំឡាញ់អូននៅទីនេះហាមិនមែនជាឪពុកកូនទេលូនឡើងលូនឡើងយើងមានពេលទៅប្រមាណនាទីទេអេអ្នកនាងម្តេចក៏គ្រៀងក្រំម្ល៉េះខ្ញុំប្រាប់ឲ្យដឹងទៅខ្ញុំទៅដល់ណាមានគេតាមស្រឡាញ់ដល់នឹងអ្នកនាងកំពុងរងចាំទូកដែលមានរូបបេះដូងនៅពីមុខមែនទេគាត់មិនត្រឡប់មកវិញទេម៉េចក៏អ្នកដឹងមែនហើយអ្នកទាំងពីរមានទំនាក់ទំនងអ្វីនឹងគ្នាមែនទេគាត់មិនមកវិញទេខ្ញុំទើបតែចោទទូក្បែរគាត់មុននឹងខ្ញុំប្រាប់ទៅចោះនៅទីនោះមាននារីស្រស់ស្អាតហើយហឺហាទៀតបុរសភាកច្រើនចូលចិត្តនាងពេលដែលអ្នកមិននៅក្បែរគេរីករាយជាមួយនាងនោះណាស់មើលទៅដូចជាគូសង្សារអញ្ចឹងខ្ញុំមិនជឿសម្ដីលោកទេខ្ញុំទុកចិត្តប្តីរបស់ខ្ញុំគាត់មិនដែលក្បត់ចិត្តខ្ញុំឡើយស្រេចតែចិត្តអ្នកទេអ្នកគួរតែដឹងហើយថាគាត់ឥឡូវមិនទៅនៅក្បែរអ្នកទេដល់មកចេញហើយអ្នកទាំងអស់គ្នារស់រានឡើងចាំសម្ដីខ្ញុំទុកទៅអ្នកនៅឆ្ងាយពីគាត់មិនអាចគ្រប់គ្រងគាត់បានទេគួរតែរកថ្មីឲ្យហើយទៅគឺបងបងផ្លាស់ចិត្តហើយឬជួយនឹងបោកបោកមកឆាប់ឆាប់នេះអ្នកទាំងអស់គ្នាមិនត្រូវចេញទុកឡើយគួរតែមានការប្រុងប្រយ័ត្នបងអូនបារម្ភណាស់មិនដឹងថាបងបានត្រឡប់មកវិញឬនៅទេម៉ែបារម្ភពីឪពុកកូនណាស់ប្តីសំឡាញ់ឆាប់វិលមកវិញណាបងព្យាយាមឡើងបងចិត្តមកដល់ផែវិញហើយអត់ធ្មត់បន្តិចទៀតណាអូមិនមែនបងទេយើងបានមកដល់ទីសុវត្ថិភាពហើយអរគុណព្រះជាម្ចាស់ពូមានឃើញទូកអីទៀតទេខ្ញុំឃើញទូកមួយទៀតដែលមានសញ្ញាបេះដូងខ្ញុំបារម្ភដល់ហើយមានរឿងអីកើតឡើងពូម្តេចក៏មិនឃើញគាត់ត្រឡប់មកវិញអញ្ចឹងជួបកំណាចមួយនោះបានលេបត្របាក់គាត់បាត់ទៅហើយខ្ញុំពិតជាសោកស្ដាយណាស់ដែលមិនអាចជួយគាត់បានព្រោះខ្ញុំត្រូវសង្គ្រោះជីវិតមនុស្សជាច្រើនទៀតទេទេបងនៅទីណាត្រឡប់ទៅផ្ទះសិនចុះណាក្មួយក្មួយមករងចាំគាត់នៅទីនេះតាំងពីយប់ម្សិលមិញឯណោះទេគាត់ប្រាប់ខ្ញុំច្បាស់ណាស់ថាគាត់នឹងត្រឡប់មកវិញដៃខ្ញុំចិត្តមកដល់ហើយខ្ញុំឃើញគាត់ច្បាស់ណាស់អូនសំឡាញ់បងវិលត្រឡប់មកជួបអូនវិញហើយយើងពិតជារីករាយណាស់ដែលឃើញគេត្រឡប់មកដល់ទីសុវត្ថិភាពបែបនេះប្តីសំឡាញ់បងមានដឹងទេថាអូនបារម្ភពីបងប៉ុណ្ណាបងដឹងតើប្រពន្ធសំឡាញ់ព្រោះតែបងគិតដល់រូបអូននឹងហើយបានបងខំជំនះរាល់ឧបសគ្គទាំងនោះដើម្បីមកជួបអូនណាអូនសប្បាយចិត្តណាស់ពេលឃើញបងត្រឡប់មកវិញមានបរិមម្នាក់មកប្រាប់អូនថាបងមានថ្មីហើយពេលនោះអូនពិបាកចិត្តនិងបារម្ភណាស់ប៉ុន្តែពេលដែលអូនទទួលដំណឹងថានឹងមានព្យុះអូនកាន់តែបារម្ភពីបង
ប្រពន្ធសំឡាញ់ស្ដាប់បងណាបងដឹងថាការស្រឡាញ់ដែលនៅឆ្ងាយពីគ្នាមានការលំបាកបែបណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយពួកយើងមានការទុកចិត្តលើគ្នាអញ្ចឹងយើងអាចយកឈ្នះឧបសគ្គគ្រប់បែបយ៉ាងណាអូនមាននារីឯទៀតជាច្រើនតែបងមិនត្រូវការនរណាក្រៅពីអូនទេបងត្រូវតែវិលមករកអូនតែម្នាក់គត់ដឹងឬនៅប្រពន្ធសំឡាញ់ដរាបណាយើងថែរក្សាក្តីស្រឡាញ់មួយនេះមិនថាយើងនៅឆ្ងាយពីគ្នាយ៉ាងណាតែពួកយើងនៅតែជិតស្និទ្ធនឹងគ្នាដែរអូនក្តីស្រឡាញ់នឹងមិនមានការប្រែប្រួលបើអ្នកទាំងពីរស្រឡាញ់ហើយជឿទុកចិត្តលើគ្នាទៅវិញទៅមកបើទោះបីនៅឆ្ងាយពីគ្នាយ៉ាងណាមានរឿងអ្វីកើតឡើងក៏ពួកគេនៅតែរក្សាចិត្តស្មោះមួយនោះជារៀងដរាបជីវិតអើយជីវិតត្រូវភ្ញាក់ពីព្រលឹមរាល់ថ្ងៃយ៉ាងនេះអូកូនសៅថ្ងៃនេះឯងភ្ញាក់លឿនម្ល៉េះយើងត្រូវក្រោកពីព្រលឹមតាមម្ចាស់ផ្ទះរបស់យើងលីសិនហើយលីហើយហោះឯងមានសំណាងដល់ហើយមីសៅដែលគ្មានអ្នករំខានពីព្រឹកព្រលឹមមិនដូចខ្ញុំសោះត្រូវភ្ញាក់ពីព្រលឹមហើយដើរតាមម្ចាស់ផ្ទះគ្រប់ទីកន្លែងដល់ប្រលប់ទើបបានត្រឡប់មកដល់ផ្ទះគ្មានពេលសម្រាកហើយអ្វីដែលសំខាន់នោះខ្ញុំពិបាកធ្វើការងារនឹងណាស់ខ្ញុំសំងំគេងបន្តិចសិនយប់មិញគេងមិនឆ្អែតទាល់តែសោះប្រយ័ត្នប្រយ័ត្នមានត្រូវអ្វីទេសំណងណាស់ដែលឯកសាររបស់ខ្ញុំមិនអីលោកអើយសោរបស់ខ្ញុំខូចបាត់ទៅហើយខ្ញុំត្រូវយកវាទៅជួសជុលសិនកូនសោរបស់លោកជួសជុលរួចហើយបាទអរគុណលោកហេតុអីជីវិតរបស់ខ្ញុំអាភ័ព្វហើយវាទៅនេះបែបនេះព្រះជាម្ចាស់មានរឿងអីកើតឡើងចេះលឿនឡើងលឿនឡើងគ្នាអស់សមត្ថភាពហើយអាសោនេះវាសម្ញសោះតែពិបាកឆ្កឹះអីយ៉ាងនេះគ្នាចាក់មិនបានតទៅសោះហាចិត្តបានសម្រេចហើយវើយតែយ៉ាប់ត្រង់អាមេសោនឹងចាក់មិនបានតទៅសោះហេតោះយើងប្រញាប់ទៅវិញហេងដល់ហើយដែលជ្រើសរើសមីសោត្រឹមត្រូវមីសោឯងពិតជាអស្ចារ្យណាស់មីសោគ្មានធ្វើអ្វីសោះតែម្ចាស់ឯងសរសើរដល់ហើយអយុត្តិធម៌ណាស់ខ្ញុំវិញប្រងការឈឺចាប់សឹងរាល់ថ្ងៃតែគ្មានម្ចាស់ឯណាមកខ្វល់ឡើយខ្ញុំសង្ឃឹមថានឹងបានកន្លែងសោយសុខដូចជាមីសោនៅថ្ងៃណាមួយជាមិនខានអូនឹកឃើញហើយកូនសោនៅឯណាចេះខ្ញុំទុកនៅទីនេះតើបាត់តាបាត់ហើយ Hello មកផ្ទះខ្ញុំបន្តិចបានទេខ្ញុំបានសម្រាកហើយថ្ងៃនេះអូមានរឿងអីកើតឡើងអានៅទីនេះសោះឯងគ្មានប្រយោជន៍អីសម្រាប់យើងទេហ៎ម
ិចបានជាបោះចោលខ្ញុំបែបនេះខ្ញុំមិនយល់តើតើសោះគឺព្រោះតែឯងឯងជាអ្នកបង្ករឿងនេះឡើងម្ចាស់យើងបានបដូរមេសោថ្មីហើយព្រោះគាត់មិនអាចចូលផ្ទះបានយើងនឹងមិនមានប្រយោជន៍សម្រាប់គាត់ទៀតទេគាត់មានមេសោនិងកូនសោថ្មីហើយពិតឬខ្ញុំពិតជាមិនដែលគិតថានឹងកើតរឿងបែបនេះតើតើសោះមនុស្សគ្រប់រូបមានគោលដៅជីវិតនិងទំនួលខុសត្រូវរៀងៗខ្លួនចូលកុំច្រណែនជីវិតអ្នកដទៃព្យាយាមធ្វើតែអំពើល្អនិងបំពេញការងាររបស់ខ្លួនទើបជាការប្រសើរចិន្តាប៉ាម៉ាក់ត្រឡប់មកផ្ទះវិញហើយជំងឺប្អូនស្រីរបស់កូនបានប្រសើរជាងមុនហើយប៉ានិងម៉ាក់ក៏បាននាំប្អូនស្រីកូនមកព្យាបាលជំងឺនៅផ្ទះមួយរយៈហើយមួយរយៈក្រោយនឹងទៅព្យាបាលនៅមន្ទីរពេទ្យម្ដងទៀតអញ្ចឹងវិស្សមការនេះធីតាត្រូវនៅផ្ទះឬត្រូវហើយកូនគួរតែមើលថែប្អូនឲ្យបានល្អកូនបានស្អាតណាស់កុំមករញ៉េរញ៉ៃបងត្រូវកូនវាឲ្យហើយដើម្បីប្រគល់ឲ្យអ្នកគ្រូប៉ាម៉ាក់លំហាត់នេះកូនត្រូវប្រមូលជូនអ្នកគ្រូកូនសុំទៅផ្ទះមិត្តភ័ក្តិរបស់កូនដើម្បីធ្វើវាឲ្យហើយណាចិន្តាកូននឹងត្រឡប់មកវិញល្ងាចបន្តិចធីតាទើបមកដល់ផ្ទះចុះកូនទៅណាកុំខឹងកូនអីអូននឹងបង្រៀនកូនបន្តិចម្ដងបន្តិចម្ដងអូនជឿថានាងនឹងយល់ហើយចេះស្រឡាញ់បងប្អូនកូនល្អកុំយំអីបន្តិចទៀតចិន្តានឹងត្រឡប់មកវិញហើយកូនវាជាខ្មៅដៃដែលចិន្តាបានឲ្យធីតាកាលពីវិស្សមកាលមុនហើយធីតាតែងតែប្រើវាសម្រាប់គូទូបីសឹកនៅសក់ខ្លីយ៉ាងណាក៏ដោយប៉ានឹងមិនស្ដីបន្ទោសបងស្រីរបស់កូនទេពេលមុនគឺជាវិស្សមកាលដ៏កក់ក្ដៅប៉ាម៉ាក់តែងតែចំអិនម្ហូបឆ្ងាញ់ឲ្យខ្ញុំញ៉ាំចុះពេលនេះខ្ញុំត្រូវចេញមកក្រៅជាមួយមិត្តភ័ក្តិធីតាក៏តែពីឈឺនិងស្រែកយំខ្ញុំមិនដឹងត្រូវធ្វើអ្វីទេតើខ្ញុំលេខពោះបានស្អាតទេស្អាតខ្លាំងណាស់នៅពេលដែលបងល្បីបងនឹងជ្រើសរើសឯងធ្វើជាជំនួយការហើយខ្ញុំនឹងចងចាំវាមើលទៅបងស្រីរបស់នាងពិតជាល្អណាស់ប៉ុន្តែប្អូនស្រីរបស់ខ្ញុំនិងខ្ញុំគឺប៉ាម៉ាក់ទៅណាបញ្ញាប់ម្លេះតើបានអ្នកណាមើលថែធីតាខាងក្រុមហ៊ុនមានការងារបន្ទាន់ត្រូវជួបជាមួយនឹងដៃគូមកពីបរទេសប៉ារបស់កូននិងម៉ាក់ត្រូវទៅឥឡូវនេះថ្ងៃនេះប៉ានិងម៉ាក់ត្រឡប់មកវិញយប់បន្តិចហើយកូនត្រូវមើលថែធីតាកូនត្រូវមើលប្អូនឲ្យបានល្អកុំឲ្យប្អូនចេញទៅណាឲ្យសោះតោះទៅក្រៅដើម្បីគូរូបធីតាស្មានេះត្រូវចាក់ល្អណាខ្ញុំគួរចាក់សោឬអត់ខ្ញុំចាក់សោទ្វាររបងខាងក្រៅនេះនាងនឹងមិនអាចចេញទៅណាបានទេខ្ញុំទៅតែមួយផ្លែទេក្មួយគឺចិន្តាមែនទេសូមមកខាងមុខច្រកចូលបុរីប្អូនស្រីរបស់ក្មួយនៅទីនេះហេតុអីនាងអាចចេញមកបានហេតុអីក្មួយធ្វើបែបនេះម្ដេចទុកឲ្យប្អូននៅផ្ទះតែឯងទាំងឈឺអញ្ចឹងនៅសល់តែបន្តិចទៀតនាងធ្លាក់ចូលទឹកស្រះទៅហើយខ្ញុំថាទៅក្រៅមួយផ្លែតហេតុអីពូមានលេខទូរស័ព្ទរបស់ខ្ញុំគឺនាងតូចប្រាប់ខ្ញុំនាងហៅលេខរបស់ក្មួយបានយ៉ាងច្បាស់ឯងអាចចេញមកបានរបៀបម៉េចខ្ញុំឡើងតាមរបបងខ្ញុំមករកបងត
តាធីតាយ៉ាងម៉េចហើយម៉ាក់គ្រូពេទ្យថាម៉េចអត់អីទេកូនប្អូនផ្ដាសាយគ្រូពេទ្យបានឲ្យថ្នាំមកញ៉ាំហើយម៉ាក់ប្រហែលអត់បានទៅចូលរួមពិព័រណ៍គំនូររបស់កូនទេមើលទៅឲ្យប៉ះកូនទៅជាមួយកូនចុះអបអរសាទរសម្រាប់ការជ្រើសរើសគំនូររបស់កូនជាលើកដំបូងក្នុងការតាំងពិព័រណ៍នេះកូនគឺជាអនាគតអ្នកគំនូរដ៏ល្បីហើយអបអរសាទរណាកូនចាស់ប៉ាប៉ាដើរមើលគំនូរលេងចុះកូនមានការងារខ្លះត្រូវធ្វើនៅកន្លែងអ្នករៀបចំកម្មវិធីអូនធីតាបានធូរហើយឬនៅហេតុអីបានយកកូនមកទីនេះពេលនៅផ្ទះធីតាតែងតែហៅឈ្មោះចិន្តាអូនយកនាងមកនេះដើម្បីឲ្យកូនបានប្រសើរបន្តិចនេះជារូបគំនូររបស់បងស្រីគាត់ផ្លេចចុះហត្ថលេខាលើវាហើយឆាប់ទៅបន្ទប់វិញមិនឲ្យមកលេងទីនេះទេខ្ញុំគ្រាន់តែមើលទេបើចង់មើលទៅឈរមើលឲ្យឆ្ងាយកុំមកឈរក្បែរនឹងបងគូរូបខ្ញុំមែនអត់ទេគ្មានអ្នកណាចង់គូរូបឯងទេចេញទៅធីតាស្រឡាញ់គំនូររបស់កូនណាស់ហើយចងចាំគ្រប់គំនូរទាំងអស់មិនត្រឹមតែប៉ុណ្ណោះទេពេលដែលម៉ាក់បង្រៀនឲ្យស្គាល់លេខទូរស័ព្ទរបស់ម៉ាក់នាងក៏ឲ្យម៉ាក់ប្រាប់លេខទូរស័ព្ទកូនទៅនាងទៀតផងនាងតែងតែគិតពីកូនជានិច្ចគ្រប់ពាក្យនាងនិយាយគឺតែងតែមានកូននៅក្នុងនោះដូច្នេះហើយមិនក្បល់ថានៅក្នុងបុរីក្ដីខ្ញុំមិនគួរឲ្យប្អូនដើររកខ្ញុំបែបនេះសោះខ្ញុំជាបងស្រីដែលគ្មានក្ដីស្រឡាញ់ចំពោះប្អូនសូម្បីតែបន្តិចហេតុអីបងយំអញ្ចឹងមនុស្សស្រីនៅក្នុងគំនូរនោះស្អាតណាស់ឲ្យបងសុំទោសបងនឹងគូររូបរបស់ប្អូនឲ្យស្អាតជាងមនុស្សស្រីដែលនៅក្នុងគំនូរនេះទៅទៀតសូមផ្ដល់តម្លៃនឹងការស្រឡាញ់ឲ្យបងប្អូនរបស់អ្នកព្រោះពេលខ្លះអ្នកគឺជាមនុស្សម្នាក់ដែលពួកគេទុកចិត្តបំផុត